ជំរាបសួរថ្ងៃនេះភេកត្រីងៀតឆ្ងាញ់កំពុងចាមសូមមកបង្ហាញអំពីរបៀបធ្វើផ្អកសាច់ជ្រូកចំហុយឲ្យមានរសជាតិឆ្ងាញ់គ្រឿងផ្សំមានដូចជាប៊ីចេងស្ករសខ្ទឹមសខ្ទឹមក្រហមម្ទេសនិងស្លឹកខ្ទឹមសម្រាប់ផ្អកសាច់ជ្រូកនេះគឺបានលាងរួចរាល់ស្អាតហើយហើយសាច់ជ្រូករបស់បងប្អូនបានឃើញនេះគឺជាប្រភេទសាច់ជ្រូកបីជាន់ អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងប្អូនសាច់ជ្រូកនេះខាងខ្ញុំក៏មានលក់ជាមួយនឹងប្អូនសាច់ជ្រូកនឹងដែរបងប្អូនអាចតំណាក់តំណងឬក៏ឆាតចូលក្នុងเพจធងៀតឆ្ងាញ់កំពុងចាមឬក៏តំណាក់តំណងលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះផ្ទាល់តែម្ដងអញ្ចឹងយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាសម្រាប់ប្អូនសាច់ជ្រូកនេះខាងខ្ញុំធ្វើដុំតូចៗបែបនេះប៉ុន្តែបងប្អូនយកទៅអាចហាន់តូចៗជម្រាបបែបនេះង
លសម្រាប់ស្ករគឺខ្ញុំប្រើចំនួន3ស្លាបព្រាកាហ្វេបបរសាច់ជ្រូកនេះយើងត្រូវការរាងផ្អែមបន្តិចប៊ីចេងខ្ញុំប្រើតែកន្លះស្លាបព្រាកាហ្វេទេយើងអាចដាក់ជាមួយនឹងខ្ទឹមក្រហមខ្ទឹមសនិងស្លឹកខ្ទឹមរបស់យើងចូលជាមួយនឹងម្ទេសអាចដាក់ឲ្យច្រើនជាងនេះក៏បានដែរតែសម្រាប់ខ្ញុំដាក់តែប៉ុណ្្នេះទេបន្ទាប់ពីយើងលាយគ្រឿងមានស្ករប៊ីចេងខ្ទឹមម្ទេសរួចរាល់ហើយគឺយើងយកទៅចំហុយតែម្ដងតែនតែនតែនឥឡូវនេះបបរសាច់ជ្រូកចំហុយរបស់យើងបានឆ្អិនរួចរាល់ហើយអញ្ចឹងយើងអាចធ្វើការភ្លក់បានហើយ